បាទជំរាបសួរបាទថ្ងៃនេះមកជួបគ្នាទៀតហើយបាទពាក់ព័ន្ធនឹងព័ត៌មានតារាហើយនឹងព័ត៌មានហូចិតបាទព័ត៌មានថ្ងៃនេះគឺពាក់ព័ន្ធនឹងកញ្ញាផិនសូដាលីសបាទគឺគាត់ស្ងាត់ស្ងាត់ហ្នឹងឡើងយន្តហោះទៅអាមេរិកដើម្បីសិក្សាផ្នែក design បន្តបាទគឺគាត់ស្ងាត់ស្ងាត់បាទដំណឹងគាត់មករយៈចាប់បញ្ចេញមកគាត់ទៅបន្តការសិក្សានៅអាមេរិកនោះបាទហើយចង់ដឹងថាព័ត៌មាននឹងយ៉ាងណានោះសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាបាទតោះយើងទៅបាទនៅព្រឹកថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2017បាទគឺថ្ងៃនេះផិនសូដាលីសបានឡើងយន្តហោះចេញទៅអាមេរិកស្ងាត់ស្ងាត់តែម្នាក់ឯងដោយលើកនេះនាងមិនបានចេញទៅជាលក្ខណៈគ្រួសារដើម្បីដើរកំសាន្តនោះទេតាមគម្រោងគឺនាងទៅទីនោះរយៈពេលកន្លះខែដើម្បីរៀនវគ្គខ្លីផ្នែក design បាទគាត់ទៅរៀនផ្នែក design ដែរនេះគឺរូបគាត់បាទសិទ្ធីរបស់គាត់ទៀតតាមរយៈរូបភាពនេះគឺលោកអិនសុផិនដែលជាឪពុករបស់ផិនសូដាលីសបានជូនដំណើរកូនស្រីសំណប់ចិត្តរបស់ខ្លួនឡើងយន្តហោះផ្ទាល់តែម្ដងលោកពិតជារីករាយខ្លាំងណាស់នៅពេលដែលឃើញកូនស្រីកាន់តែជោគជ័យក្នុងជីវិតបាទនេះគឺកញ្ញាផិនសូដាលីសហើយនឹងឪពុកនាងបាទជូនឪពុកនាងជូននាងឡើងយន្តហោះផិនសូដាលីសចេញទៅអាមេរិកលើកនេះគឺដើម្បីរៀនផ្នែក Professional Design ក្រោយពីនាងបានរៀននៅសាកលវិទ្យាល័យលីមកុងវិញដូចដឹងស្រាប់ហើយថាផិនសូដាលីសគឺជាតារាស្រីរូបមួយរូបដែលអាចនិយាយនិងសរសេរភាសាអង់គ្លេសបានយ៉ាងល្អផិនសូដាលីសសង្ឃឹមថាពេលត្រឡប់មកវិញនឹងយកជំនាញរបស់ខ្លួនដែលបានរៀនយកមកអភិវឌ្ឍខ្លួននៅក្នុងការងារផ្សេងៗដែលខ្លួនចូលចិត្តក្រៅពីអាជីពសម្ដែងផិនសូដាលីសមានការងារជាច្រើនធ្វើទាំងជួយមើលការខុសត្រូវការងាររបស់ផលិតកម្មមហាហង្សទាំងការងាររកស៊ីផ្ទាល់ខ្លួននិងឆ្លៀតពេលថតម៉ូដនិងចូលរួមកម្មវិធីផ្សេងៗធ្វើត្បិតតែមួយរយៈពេលមុននាងបរាជ័យរឿងជីវិតផ្ទាល់ខ្លួនប៉ុន្តែពេលនេះនាងកំពុងជោគជ័យខ្លាំងនៅក្នុងការងាររកស៊ីវិញបាទនេះគឺរូបនាងបាទសូមមើលកម្រងរូបភាពរបស់នាងបន្តិចបាទនេះគឺកញ្ញាផិនសូដាលីសបាទនេះរូបគាត់ឡើងយន្តហោះបាទនេះគាត់មកមើលរូបគាត់លេខលេខបាទបាទបាទហើយព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមនេះបាទសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់បាទសូមជួយ subscribe like comment និង share ដើម្បីបានព័ត៌មានថ្មីៗល្អៗបាទសូមអរគុណសូមជម្រាបលា